ហេតុអ្វីយើងចាំបាច់ប្រើជីគ្រាប់ទៅលើដំណាំទី1ជួយបង្កើនការដុះទី2ជួយឫសឲ្យរឹងមាំពេលដែលឫសរឹងមាំឫសមានសមត្ថភាពចាប់យកសារធាតុចិញ្ចឹមនិងទឹកបានល្អបញ្ជូនទៅឲ្យដងដើមមែកនិងស្លឹកទី3ជួយកាត់បន្ថយការរងសម្ពាធពីបរិស្ថានដូចជាបើសិនជាដំណាំយើងខ្វះសារធាតុចិញ្ចឹមវាធ្វើឲ្យសុខភាពចុះខ្សោយហើយឫសរបស់យើងក៏ខ្សោយអញ្ចឹងរងការដូចជាខ្យល់កន្ត្រាក់អីផ្សេងផ្សេងហ្នឹងគឺធ្វើឲ្យវាឆាប់បាក់ឬក៏រងការរលំអីចឹងទៅហើយទី4ជួយឲ្យដំណាំលូតលាស់ល្អដំណាំមានសុខភាពរឹងមាំធន់នឹងជំងឺធន់នឹងការបំរែបំរួលនៃអាកាសធាតុ។